ណែតកុយតក្លោកមិញមកតកុយឯងមើលនេះខ្ញុំទិញឡានចេះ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 អូ និយាយប៉ុណ្ណឹងតិចទេមកដល់ខ្ញុំមកស្រែកអូបងប្អូនអើយមកនេះមកនេះមកនេះចូលស្មានតែគ្រោះថ្នាក់ចរាចរណ៍ហើយអាណាឡានបុកផ្អើលផ្អើលនិយាយសាមញ្ញទៅនៅលើឡាន ទេគ្នាមានដបងដបង ជាប់ឡានទេ នេះវាមិនដែលស្គាល់ឡានដល់ពេលចឹងអូទិញឡានមកយីវាអួតអាង យើងនិយាយអីគួរតែមើលឆ្វេងមើលងាកឆ្វេងស្ដាំ អូទៅខ្លាចស្អីគេគាត់ថាមានចឹងយើងនិយាយក៏មិនឈឺដែរវាដើរជំទាវដើរស្រែកបាបយើងវាខ្លាចយើងឈឺបង សាមានសាមានល្អ ល្អដែរ ល្អស្អីគេគាត់ផង គ្នាវាល្អដល់ដុំដុំដែរទេ មែនទេថារូបរឿងវាអន់អន់តាំងចរិតអន់តាំងរឹកតាំងពី នេះមើលឆ្វេង មកឲ្យមាត់វា អញប្រាប់ឲ្យជឿ សិតតែខ្ញុំជិះឡានស្អីចង់ដឹងខ្ញុំមានឡានមិនមានឡានណាចាំស្អែកជួបគ្នានៅវត្តតែក៏មកនេះបាទអើមកមុខហ្នឹងឈប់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 ឯងអើយឯណាទេយកមកមកមកដាក់ហ្នឹងចឹងណាក្មេងៗវាអត់មានមើលការខុសត្រូវអស់ អើយតែទីដល់ក្តៅដល់ខ្ញុំមកដាក់ទឹកតែហើយ អាមានចាក់ទឹកតែណាខ្ញុំស្រុកកែវអនាម័យ ស្រុកកែវអនាម័យសោះនិយាយតែ ប៉ុន្តែក្តៅអីក្រូចអើយប៉ុណ្ណឹងលបងថ្ងៃមុនលបងអូយនាងអីសាមាននោះណាហ្នឹងហើយដែលគេហៅថាមួយស្រុកមានតែមួយ ត្រឹមត្រូវណាមួយស្រុកមានតែមួយ ខ្ញុំថាអត់មានពីរទេនិយាយសាមានហ្នឹង វាមិនដូចមនុស្សដូចមិនដែលស្គាល់ជាតិឡាន អត់ទេមិនដែលស្គាល់ជាតិចឹងមែន មែនត្រឹមសាហាវមហាសាហាវ ដល់ទៅអួតដល់ទៅអាងដល់ស្រែកជំទាវ អាអួតអាងមិនសុំទេងុំដឹងមកទេខ្ញុំខឹងបំផុតអារឿងដៀលក្បាលខ្ញុំនេះ ហ្នឹងហើយ ដូចគ្នាមែន បើខ្ញុំអត់លឺបងបើខ្ញុំលឺវិញអូខ្ញុំអត់ទុកមុខឲ្យទេបើលេងក្បាលឯងសិនក្បាលដូចលបងឯងក្បាលដូចគ្នាមិនយី ការពិតវាដូចណែ បាទដូច តែនិយាយទៅអី បើសិនតែក្បាលខ្ញុំ អារឿងវាដូចវាដូចប៉ុន្តែអារឿងនិយាយខឹងអាអ្នកនិយាយតើ បាទអូខ្ញុំមិនខ្ញុំខំ តែគិតមើលណែអាក្រូហើយគិតមើលចេះគាត់មកដល់ផ្ទះព្រាបកោប្រកាសជុំជុំហូបងប្អូនណាខ្ញុំទិញឡានហើយណែណែតកុយតក្លោកមិញមកតកុយឯងមើលនេះខ្ញុំទិញឡានចេះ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 អូ និយាយប៉ុណ្ណឹងតិចទេមកដល់ខ្ញុំមកស្រែកអូបងប្អូនអើយមកនេះមកនេះមកនេះចូលស្មានតែគ្រោះថ្នាក់ចរាចរណ៍ហើយអាណាឡានបុកផ្អើលផ្អើលនិយាយសាមញ្ញទៅនៅលើឡាន ទេគ្នាមានដបងដបង ជាប់ឡានទេ នេះវាមិនដែលស្គាល់ឡានដល់ពេលចឹងអូទិញឡានមកយីវាអួតអាង យើងនិយាយអីគួរតែមើលឆ្វេងមើលងាកឆ្វេងស្ដាំ អូទៅខ្លាចស្អីគេគាត់ថាមានចឹងយើងនិយាយក៏មិនឈឺដែរវាដើរជំទាវដើរស្រែកបាបយើងវាខ្លាចយើងឈឺបង សាមានសាមានល្អ ល្អដែរ ល្អស្អីគេគាត់ផង គ្នាវាល្អដល់ដុំដុំដែរទេ មែនទេថារូបរឿងវាអន់អន់តាំងចរិតអន់តាំងរឹកតាំងពី នេះមើលឆ្វេង មកឲ្យមាត់វា អញប្រាប់ឲ្យជឿ សិតតែខ្ញុំជិះឡានស្អីខ្ញុំប្រាប់ថាប្រយ័ត្នផ្ទះហ្នឹងខ្ញុំប្តឹងអស់ផ្ទះហ្នឹងមួយ និយាយទៅមិនផ្ទះខ្ញុំណាផ្ទះ ខ្ញុំប្តឹងពីបាត់មកមកបរិហាគេខ្ញុំ ណាពីបោះហាគេមិននិយាយអីហង ងាប់ហើយត្រឹមសម្បត្តិឡានប៉ុណ្្នឹងខ្ញុំមានឡានលើសហ្នឹងទេល្អលើសហ្នឹងផង ខ្ញុំនិយាយតែខ្ញុំនិយាយខ្ញុំនិយាយតិចដែរទេខ្ញុំនិយាយតិចដែរទេ បងអួតទៀតហើយមានឡានលើនឹងណាទៀតអួតទៀត អត់ជឿមែនអត់ជឿថាខ្ញុំទិញឡានថ្មីអត់ទេ មិនជឿទេ តែអត់ជឿ ឈប់សាមានឯងបើមានអ្វីមួយសាមានឯងដាក់អួតពេញភូមិ ហ្នឹង ជឿអ្នកណាមិនគឺជឿច្បាស់នេះដាក់អួតសុំឲ្យតែទិញស្អីមួយឆ្កែមួយក៏ដាក់អួតបែបគេដែរ ហ្នឹងអាណាមកស្ងាត់ ឈាមចេះមកស្ងាត់ឈាមមកគេហ្នឹងឯងមក អត់ជឿមែន ជឿ តែតែក្លោកជឿអត់ ថ្ងៃមុនទិញកែបានមួយកន្លះគីឡូនិយាយពីដាក់អួតដល់ យូរយូរស្អុយកែ អោលភូមិផងបាទ តិចតិចប្រយ័ត្នខ្ញុំយកឡានយកមកដប់តាតាកុយតាក្លោកឯងជីបាសក់ឲ្យពិបាក ណែណែអត់មានសក់ណាបាសទេអត់ តែអត់ទិញតែឃើញអត់មានសក់ បើថាមានឡានថ្មីផងបើថាមានឡានថ្មីមែនសុំខ្ញុំសុំជីផង ខ្ញុំមិនឲ្យជីទេចង់ដឹងខ្ញុំមានឡានមិនមានឡានណាចាំស្អែកជួបគ្នានៅវត្ត ហើយមែនទេក៏និយាយលេងហ្នឹង ចង់ដឹងសាកទៅមើលមើល ណែដល់ធ្លាប់ ហាមមិនដាច់ទេណែក្រួយនេះអត់ឲ្យជីជាមួយទេកុំឲ្យចង្អែឡានខ្ញុំ អូនេះឆ្ងាយ អូតែចឹងទៀត ចាំខ្ញុំដឹកណែតកុយតក្លោកឯងទៅទៅវត្តឲ្យផ្អើលពូម្ដង អើយើងមើលថាមិនត្រូវទេណាមិនដឹងណា អានេះគេថាមិនទៀងលបង មិនទៀង អេមើលមិន បន្លាន ច្បាស់ជាខ្ញុំទេ ឡានចេះឡានច្បាស់ហើយ ចង់ដឹងណាទៅជួបគ្នានៅវត្ត ទៅ មកមកមកឯងឯងខាត់មកអើយឯងឯងឯងទីបញ្ញាតែបញ្ញាទៅណាវត្តទៅណាទេឯងទីបបាក់តែមកទីទៅវាមិនកកិតឡានទេមកមកមកលើមកអេតិចតិចទេឯងទីឲ្យតិចមកឯងក៏បញ្ញាងាប់ទៅណាមកទីតិចមកតែក៏មកនេះបាទអើមកមុខហ្នឹងឈប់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 ឯង អើយឯណាគេយកមកមកមកដាក់ហ្នឹងចឹងក្មេងៗគេអត់មានមើលការខុសត្រូវអស់មកមកគេមកមកទៀតមកគេតិចតិចប៉ាណាអើយក្មេងច្រើនណាស់ឯងទៅឯងបឋមទៅណាបើឯងមកដល់វត្តឯងតិចតិចទៅវាថៃឯងអាបរ៉ាអើយអញអើយអើយអញតែចង់ងាប់ឯងបានហើយបានហើយជប់ហើយឯងបើក្នុងវត្តឯងមើលក្មេងមកកកឯងបើឲ្យវាវាថ្នមតិចអត់ទេឯងអត់ចេះស្ដាយរបស់គាត់តែទិញថ្មីទេគេទិញឡានមកគេទិញយកមកជីមកឯងជីទិញជីយកមករត់តាមឡានអញ្ចឹងម៉ែណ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 ែអាវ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 ាតិចហ្នឹងហើយអញ្ចឹងឃើញទេអាឡានថ្មីវាតិចអញ្ចឹងទទួលស្គាល់ទទួលស្គាល់តែងត់ងាក់ងក់ងាក់ងាក់អាយ៉ៃអាវងអាយ៉ៃអាវងឡានវាទំនើបលបងទទួលស្គាល់ប៉ុន្តែឡានទំនើបក៏ប៉ុន្តែអាមនុស្សអាមនុស្សបើកមកទំនើបវាមិនមែនទំនើបវាចូលទំនើងចូលអានេះងាកងក់ងាកងក់ហើយយ៉ាងម៉េចគាត់អាជីឡានខ្ញុំនេះវាចង់យ៉ាងម៉េចយកបាយបើកអន់ទេណាអ៊ំក៏ឲ្យបើកអញ្ចឹងយកបាយទៅគេលោកចុះអញទៅពេទ្យតាទៅពេទ្យទៅអីតាពុលឡានដោយសារតាតាឯងអត់ដែលមានរបស់ថ្មីដូចខ្ញុំអញ្ចឹងបើយើងមានរបស់ថ្មីយើងថែអញ្ចឹងទៅវាបានយូរមកពូជខ្ញុំមានតែខ្ញុំឯងមានលុយទិញអាឡានថ្មីហ្នឹងទទួលស្គាល់ហើយសរសើរសរសើរហ្នឹងហើយសំណាងល្អសំណាងមកគាត់ គាត់ព្រះអង្គឡានតំទិញថ្មីតំទិញថ្មីព្រះអង្គអើយក ណាទល់ ណែតាអូតាចាំអញ្ជើញមកដែរហ្នឹងឡានតែខ្ញុំតំទិញថ្ងៃមុនហ្នឹងមានគាត់បាននេះណាមានគាត់បានចា ពោះចង្ហាន់លោកឥឡូវ ចង្ហាន់ឡើយ អូយតំថ្មហ្នឹងទេអូយសំខាន់សឡអស់ទឹកកលីងហ្នឹងអូក្រូចអូក្រូចហ៎ អាមិនទៅឈើនិយាយគ្នាពួកចង្ហាន់លោកទៅឈើនិយាយក្តៅគាត់ទៅមក ណែពួកចង្ហាន់លោកប្រជុំឲ្យងុំឲ្យពុលទេពុលឡាននេះអាទៅទីបើកគ្នាក៏អឺ លើកដៃលើកបាយណយ ជួយពុលឡាន ចាំនិយាយថាមកហ្នឹងមានបានមើលឡានខ្ញុំទៅទិញថ្មីហ៎ ពូឡានឆាងអាន CS55 ចំទិញមែនអូអានេះមកមកឆាងអានដែរ ឆាងអានដូចបាពូដែរណា CS ម៉ាន CS55 យើងនេះ CS15 ចុះនេះទំនើបជាងរបស់ខ្ញុំ គាត់ណាតម្លៃវារៀងថ្លៃជាងបន្តិច អូ ព្រោះថាសាច់ឈាមសមានតឡាថ្លៃថ្លៃចឹងបានវាត្រូវនឹងសាច់ឈាមរបស់សមាន អូចឹងលក់ផ្ទះលក់ដីអស់ចឹង ចាហេលក់មិនងាប់ហើយរឿងសមានមិនចេះខ្វះលុយទិញទេ ចុះមានណាមិនឡានម្លងម្លងហើយមិន7 8ម៉ឺនទេនេះ មានណាពូឡាននេះតម្លៃធូរទេ ធូរស្អីគេ តា33900ឯងទិញរដូវកាប់ជុំនេះហើយថែមសាំងកំប៉ុងសាំងចាក់សាំងហ្នឹង900ដុល្លារទៀត ណែបើយើងទិញនៅក្នុងឱកាសបន់ជុំបិណ្ឌនឹងដាក់បិណ្ឌហ្នឹងគេមាន free 3មុខ 3ជុំ គេ free អាតំណប់ជើង VIP អាល្អលេខ1ហ្នឹងមួយឈុត មួយឈុត គេ free ធ្វើផ្លាកលេខឲ្យមកស្អាត មកអែម គេ free បិទកញ្ចក់ UV គេឲ្យយើងមកអែមតែហ្មង មកស្អាតហើយហ្មង សួរតែគាត់មើលជីឡើងកញ្ចក់សាច់មិនថាអញ្ចឹងទេ ជាគាត់ថាអ្នកបើកអត់មានតិចសោះអ្នកបើកលោកនេះងក់ងក់វាចង់ពុល មិនតិចសាច់ទេតិចឡើងញ័រសាច់ហ៎ តិចឡើងឡើងទុនដៃទុនជើង ឈប់ឈប់ទៅទៅឈប់ឈប់ទៅទៅឈប់មក ឥឡូវយ៉ាពូចង្ហាន់លោកតនាំនេះទៅ ណាអូតតតតអូយាយសាមានឡានថ្មីមែន មែនមែនឥឡូវមិនដាក់ឈ្មោះសាមាននេះទេណាដាក់អីភាសាអួតស្អីក៏អួតអួតអួតពេកហើយ រឿងសាមានណាចាញ់ណាបានតែចាញ់អាប៉ែក្រូចឯងគឺមិនបានជាដាច់ខាតវើយ បាទបងប្អូននេះគឺរថយន្តឆាងអាន CS55 គឺជារថយន្តដែលទំនើបសម្រាប់ក្រុមគ្រួសារធំតែម្ដងហើយធានាទៅលើគ្រឿងម៉ាស៊ីនចំនួន5ឆ្នាំបាទហើយសម្រាប់តម្លៃនេះបងប្អូនគឺថាពិសេសតែម្ដងសម្រាប់រដូវកាលជុំបិណ្ឌនេះគឺថាក្រុមហ៊ុនបញ្ចុះនៅសល់ត្រឹមតែ33900ដុល្លារតែប៉ុណ្ណោះបាទរថយន្តទំនើបបែបហ្នឹងទៅរកតម្លៃអាណាបានជាពិសេសរដូវកាលជុំបិណ្ឌនេះគឺថាក្រុមហ៊ុនមាន free ជូនជាច្រើនមុខតែម្ដងលើស្កាត់សាំងចំនួន900ដុល្លារកម្រាលជើង VIP មួយឈុតគឺផ្លាកលេខជូន free បាត់គៀមការពារកម្ដៅថ្ងៃជូនដែលអត់គិតថ្លៃបងប្អូនកុំឲ្យឱកាសល្អនេះកន្លងផុតទៅតោះទៅទិញឆាងអាន CS55 ទាំងអស់គ្នា